Fancy your boy Cambodia. So sa kong chiba tama kan kami di. I can see your boy Cambodia. Ah, ai la ni cho da dam nak kal muoi tiet hai. Nang hai. Ba. Ke tha viya sa vek ni pot chi pisai hai phlaik men ten. Nang. Chang rong cham mơ ta ta dara ket yu luk zono kot chre rơ pai ka chon 2 rup na dai ket tha mon mien samleik piru na khrom kamvithi. Hai samrak kamvithi ko som tlaem no kun ne opathom pdaich mok dai turusap dai. Oppo. Oppo F9 start mo 5 niti vyei ban 2 mong. Okay, viya sa ni ke chi viya sa pisai dai tamreu oy neak chomrieng leak samleik dai sol tiang 5 rup kot chreu tveu trap tam. Chang kampu neak viphiek tiang 5 ko trou viphiek dai mơ mơ kai vika kan kbal micro ka chrieng kai yeung អាចជាសម្លេងរបស់គាត់ប្រុសពិតឬក៏មិនពិតឬមួយក៏យ៉ាងណាហើយតារាគេយកក៏សុំមើលដែរណាហើយពាក់នេះយើងជម្រុះ2នាក់ដូច្នេះបាយខានារីអ្នកសម្លេងស្លាកលេខ1បង្ហាញសមត្ថភាពខ្ញុំសុំមុនគេខ្ញុំសុំដូរចិត្តដោយសារមើលទៅទាំងហើមហាក់បីដូចទាំងហើមដែលជ្រៀងនឹងហាក់បីដូចអាពេលគេបងអស់គាត់អានេះ style របស់គាត់គាត់ធ្វើមិនដល់ក៏មិនដឹងអីក៏មិនដឹងទេណាបាទបើខ្ញុំខ្ញុំថាមិនព្រោះចិត្តខ្លួនទេតែរួមមិញដឹងអីចឹងហើយចាហ្នឹងឯងបងរួមមិញដឹងអូខេហើយចាសេះលេងអីក៏ដឹងតែអូខេដែរខ្ញុំថាប្អូនស្រីនៅតែជ្រៀងពីរោះអាជ្រៀងពីរោះកាយវិការដូចអ្នករៀនកាត់ទៅវិញមានអស់ទោះហងបាទតែបើសលេងពីកន្លែងស្រែកដាក់មីក្រូចុះគេនៅទាំងហើមគេនៅឡើយគេអានេះគេថតសលេងនៅមានតែមីក្រូដៃគេទេមិនម៉េចទេខ្ញុំនៅតែមិនជឿខ្ញុំនៅថាបរុសនៅតែបរុសនៅតែបរុសអូខេក៏ប៉ុន្តែគឺសម្រាប់ខ្ញុំវិញបាទខ្ញុំគិតថាបត់ហ្នឹងគឺជាបត់គាត់បាទបើសិនមិនមែនជាបាត់គាត់គាត់ត្រូវសៀបសុងថាតើភ្លេងគេចាក់ជាចង្វាក់ស្លូឬមួយក៏ជាចង្វាក់ញាក់គាត់ថាហ៎ពេកពេកបេក្ខជនទី1គាត់ឆាវយកបដាចឹងខ្ញុំគិតថាពីមុនខ្ញុំគិតថាគាត់អត់ព្រោះឥឡូវខ្ញុំដោចិត្តខ្ញុំថាសម្លេងនេះគឺជាសម្លេងរបស់គាត់សម្លេងពីរោះចាពីរោះពីរោះតាពេខ្ញុំឃើញកាយវិការត្រាប់តាមគេហ្នឹងអត់ដឹងទាំងហើមគេហ្នឹងឈប់បណ្ណាទេបាទអូសុំឲ្យផងដល់ពេលអញ្ចឹងអ្នកខ្លះគាត់ថាចង់ធ្វើបំផាន់ផ្នែកគេកន្លងប៉ុន្តែអស់អឺនសិនត្រូវហើយយើងទម្លាក់មីក្រូចុះបាទចាពួកយើងដឹងបត់នឹងដែរបាទបើវាបត់នឹងអើយគាត់ទៅហឺយ៉ាងណេះបាទបាទនេះហេហេមិននឹងយើងអាចទម្លាក់បានណាបាទហឺអូនណាគេគាត់ថាវាស្ដាយដុំដុំដល់ពេលយើងកំចាត់ទាំងមូលអញ្ចឹងវាអាចស្ដាយដុំដុំគាត់ថាស្ដាយទុកសិនបងស្ដាយទុកសិនបាទអឺទៀតតែនិយាយឲ្យអឺសិវងទៅអឺអត់ខ្វល់ចាំខ្វល់ខ្វល់ហើយព្រោះអូយព្រោះសាប់ព្រោះសិនអឺសំបីតែការលីបស៊ីងលីបស៊ីងរបស់គាត់បាទគាត់ធ្វើអត់ត្រូវផងទំនងទៅជ្រៀងទៀតប្រហែលជាអត់អាចទេដូច្នេះខ្ញុំថាមិនពិរោះដដែលអូខេមិនពិរោះឥឡូវនេះអ្នកជំនាញលក្ខសម្លេងពាក់ស្រាលេខ2ខ្ញុំចង់ស្ដាប់សម្លេងនេះខ្ញុំនិយាយមែនគឺប្អូនប្រុសគឺថាខ្ញុំថាអ្នក make up ហើយពិតប្រកបហើយខ្ញុំប្រាប់ទៅឥឡូវថាព្រោះព្រោះឥឡូវខ្ញុំថាគាត់ច្រៀងមិនពីរោះអូសង្ស័យអាសង្ស័យអាមិនបាច់យកសម្លេងគេមកបោកអ្នកវិភាគខ្ញុំទេសូម្បីតែរំក៏ខុសច្បាស់ដែរមើលដល់ដូចពួកវាយបុកមិនអាចប
ไปรู้บ้านเด้อ่ะเขาโอเคมันไปรู้มันไปรู้ต่อทิศบ้านยมจังโดชัดมั้ยโดชัดนะยมว่าโดบ้านโดบ้านโดบ้านอันโดชัดอ่ะเขานะอัดรัวอัดรัวบ่ได้รวมกันจังจังยมเชื่อจักมันบ่ยมเชื่อจักกดเชียงบ่รู้แต่ไปแล้วยมคืนกดหอมเข้าชมวยนึงជឹកអាភិបជឿជាក់របស់ខ្ញុំ 50% ហ្នឹងហើយហើយបងសុំដោចិត្តវិញអត់ណាកំខាំងបងណាមិនមែនសម្លេងអូនឯងទេអត់ព្រោះអូព្រោះព្រោះដំបងខ្ញុំថាមិនពីរោះនាយាខុសគេចាំងចាំងអតិចតើចាំងចាំងអបាទតែនេះបំភ័ន្ធភ្នែកសម្លេងពីរោះពីរោះពីរោះគេឡើយសុំជឿលើសំណោអឺអាតានិយាយទៅអញ្ចឹងក្នុងអាជីពជាអ្នកចម្រៀងឬក៏អ្នកដែលចេះច្រៀងចូលចិត្តច្រៀងវាតតែចង្វាក់នេះគឺសំខាន់ចង្វាក់នេះសំខាន់បំផុតអូខេមិនពីរោះមិនពីរោះយ៉ែមើលសបកអូខេឥឡូវយើងបន្តទៀតអ្នកចម្រៀងលក្ខសម្លេងពេស្រាលី3សូមបង្ហាញសមត្ថភាពអូហូខ្ញុំសុំមុនគេបាទខ្ញុំប្រសាធៀបតាមអស់ព្រោះខ្ញុំស្រឡាញ់ប៉ុងប៉ុងវិញបែកជាកោតទាំងកាយវិការទាំងប៉ុងទាំងសាក់ស៊ីទាំងជទាទាំងមរសរទាំងរទីលគឺវាស្របគ្នាទាំងអស់បាទដូច្នេះឲ្យសំឡេងមិញគ្នាលើកមិនតន់មិញដល់ស្អីភ័យវ៉ាភ័យគេដែរឡើងឆាកនេះអត់ហើយឡើងគេបានអីនោះមិនបានទេវាមិនបានស្អីទេប៉ុន្តែវាបានគេហៅថាការវិភាគរបស់ខ្ញុំនឹងវាត្រូវចំណុចរបស់គេប្រឹងម៉ែប្រូប្រឹងម៉ែប្រូអង្គុយមកគីមកការខ្ញុំមកវិភាគគីមឯងខ្ញុំលើកគីមឯងក៏គីមឯងមិនដែលឲ្យខ្ញុំហីតែខ្ញុំនឹងលើកគីមឯងលើកសាហាវទៅគីមប៉ុន្តែគីមឯងមិនដែលផ្ដល់អភិគទានមួយចំណែកតែយាយយល់ថាថាបងស្រីជ្រៀងពីរោះពីរោះតាមខ្ញុំវិភាគមើលទៅនឹងការរាំនឹងការកាន់ក្បាលមីក្រូនឹងការញាក់នឹងការនៅកលែងស័កសមអត់ខចោះនឹងហើយខ្ញុំសុំដូរចិត្តមិនចឹងទេណាគឺគាត់ជ្រៀងពីរោះអេអើយសបាក់ណាស់រិញឯងរឿងដូរដូរនឹងខ្ញុំអត់ទេនៅថៃអាសាមកខ្ញុំដែរពីរោះអូយេសខ្ញុំគិតថាបងស្រីគ្រាន់តែមកជាកាយវិការរំតាក់ទឹកចិត្តប្រុសព្រាននារី3នាក់បាទបើតាមខ្ញុំទៅមកបងគេមកគេមានប្រវត្តិមិនល្អទាំង3ខ្ញុំមានអូនជ្រាបមិនពីនោះណា3នាក់នោះ3នាក់នោះបានគេល្អ3នាក់ហើយតាគេល្អថ្ងៃមួយមានសង្ឃឹមមិនសង្ឃឹមខ្ញុំអាចទទួលយកបានប្រុសព្រានមិនហៅប្រុសព្រានមិនមើលប្រានមិនមើលប្រានតែនារីខូចប្រានតែសារប្រុសព្រានតែផ្ញើទឹកចិត្តចោះតែពេលខ្ញុំបាទបាទអរជើញណាខ្ញុំគិតថាអញ្ចេះបត់នេះបើសិនជាបត់របស់គាត់ចេះហ្មងណាគាត់ចេញមកឆាវហ្មងគាត់ត្រូវដឹងថាភ្លេងកដងភ្លេងទៅលើកជ្រៀងហីជួបការថាភ័យភ័យភ័យយូរអីចេះខ្ញុំនិយាយពីមុនគេធ្វើគេធ្វើទេទៅហើយណាខ្ញុំទៅហើយនិយាយពីទៅខ្ញុំទៅគេគិតភ័យយល់ទេអូខេខ្ញុំអត់ខ្ញុំនៅតែប្រកាន់គោចំហនដែរបាទគឺគាត់មិនជ្រៀងមិនពីរោះជ្រៀងមិនពីរោះមិនពីរោះអូខេខាងនារីអត់ព្រោះខាងបរោះព្រោះទាំងអស់បរោះព្រៀន3នាក់ព្រោះអោចុកអាខាងមិនព្រៀន3នាក់នោះមិនដែរមកអាអត់ព្រៀន3នាក់នោះមកជ្រុលហើយមកជ្រុលថាចឹងហើយណាបាទព្រៀនទាំង4ទៅអូនព្រៀនទាំង6បង6អូនព្រៀនទាំង6ហើយពូបើសិនជាខ្ញុំថាជ្រៀងព្រោះដែរចឹងបើសិនជាជ្រៀងចេញមកអត់ព្រោះ6នាក់ចឹងព្រៀនទាំងអស់បាទហើយហើយអូខេជ្រៀងពីរោះលេខ6នេះអាចស៊ី2ឥឡូវភ្នាល់ហ្មងតោះបើសិនជា
ពីរស់ម៉ែនគូមុខកុំថាឡៃគូមុខលុបមុខខ្ញុំចេញឲ្យខ្ញុំសុខចិត្តដែរអូយជិះចាំអើយជិះជិះយ៉ាណាអើយតែលុបមុខចេញហើយឥឡូវយើងគូថាពុកមាត់ឆ្មាណា3សងខាងហើយ3សងខាងម៉ែមកអូនលេខមកអូនលេខ3កុំធ្វើអត់ខោអូខេឥឡូវបន្តទៅបេក្ខជនស្លាកលេខ4ខ្ញុំចង់ស្ដាប់សំឡេងនេះYou say I'm crazy, cause you don't think I know what you've done. But when you call me baby, I know I'm not the only one. I know I'm not the only one. Awesome. សំឡេងនេះមិនមែនសំឡេងគាត់ទេបាទហើយគាត់ធ្វើកាយវិការមួយមាត់មិនត្រូវទៀតដៃគាត់ច្អល់តណេះច្អល់តណោះស្ដាយគេទេគឺគាត់ 100% គឺច្រៀងមិនពីរោះមិនពីរោះថ្មីស្បុតតែគាត់គេថាគេប្រអាប់រឿងលេងកីឡាអីធម្មតាសិល្បៈវាតែងតែហាត់កីឡាអីដើម្បីយកច្អល់យកទៅហើមអីខ្ញុំនៅតែមិនដូរថាគាត់នៅតែជាងព្រោះដែរឡើងអមិនមកខេមខំផងតាមើលមាត់គាត់ខ្ញុំមើលមាត់ដូចគ្នាបាទអាចុងក្រោយនឹងគឺគាត់ប្រញាប់មកកាន់ស្ទាយរបស់គាត់ដែរជាងគេគឺ only one ចុងក្រោយគេច្បាស់ខ្ញុំនៅថាពីរោះពីរោះកុយចំណែកខ្ញុំគឺមិនបាច់និយាយច្រើនពីតែស្ទាយរបស់គាត់គឺស្ទាយរបៀបគេថាអើកបយកបយបាទហ្នឹងហើយត្រូវតែគាត់ថាស្ទាយកបយទេប៉ុន្តែគឺការច្រៀងគឺមិនពីរោះខ្ញុំថាដំបូងគឺអត់ពីរោះបាទព្រោះបាទតែប្អូនគាត់ដាក់សលេងមកអង់គ្លេសទៀតហើយតែមិនឲ្យស៊ីនឹងអាសម្លៀកបំពាក់មួកអានេះគេហៅបំផន់ភ្នែកក៏ប៉ុន្តែមើលសលេងពិតប្រកបហ្មងគឺអត់ព្រោះអត់ព្រោះអរគុណឥឡូវលោកសណូយល់មិនដែរមិញនេះទៅពេលគាត់ច្រៀងខ្ញុំគិតថាមកពីបត់នេះគាត់ពិបាកនឹងចូលដូច្នេះច្រៀងព្រោះព្រោះបាទទេអរគុណអូខេឥឡូវបន្តទៀតណាបាទអ្នកច្រៀងលេខសម្លេងពាក់ស្លាកលេខ6សូមបង្ហាញសមត្ថភាពអ្នកវិភាបាទអ្នកវិភាចាចាខ្ញុំមុនខ្ញុំមុនខ្ញុំមុនមកគីមមកគីមបិទប្រកាសមិនដោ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 បងមកបងឯងសនុកដើមមកឥឡូវយកមកមិនដោហ៎មិនដោមិនដោចាគឺគាត់មិនដោច្រៀងពីរោះពីរោះមិនបានចាំមិនបានចាំមិនបានចាំខ្ញុំក៏ដោដែរខ្ញុំក៏ដោដែរថាពីរោះពីរោះតែមែនសលេងគាត់ដែរអាចមែនសលេងគាត់ហ្មងហេជុងកាអាចដែរអត់ទេខ្ញុំគិតថាសំឡេងរបស់គាត់ទោះបីជាគាត់ខំប្រឹងស្លៀកពាក់បុរាណមកបំភ្លៃភ្នែកខ្ញុំប៉ុណ្ណាក៏ដោយក៏ខ្ញុំគិតថាគាត់ច្រៀងពីរោះដូចគ្នាអូខេដល់ក្រុមវិញក្រុមសិតតែសំឡេងចេញពីសពុតអឺនបុរាណបាទតែខ្ញុំរសារដើមអ្វីដែលប្អូនស្រីថាឈរនឹងលក្ខណៈនារីខ្មែរនារីខ្មែរប៉ុន្តែតែនឹងជីបទៀតជីបជាតម្លៀមតម្លាប់ប្របីនេះរបស់យើងតាំងពីដើមមកស្រីស្រីគេឈរគេមានរៀងរបស់គេគេមានរឹករបស់គេជីបចឹងជីបបូអាជីបនេះបានន័យថាម៉េចពេលគេសេះសពតបត់ចឹងគេឈរគេកាន់អញ្ចឹងហើយគេជីបគេតាមរបៀបខ្មែរអត់ស្លេសពតបត់ចឹងមិនចង់ឲ្យឈរចឹងមនុស្សស្រីមនុស្សប្រុសយើងអូកំធើចឹងអូបាញ់ពេលគ្នាមកធ្វើដល់ហើយបែកក្រំទាំងស្អីស្លេចឹងចង់ឲ្យឈរចឹងចឹងហេអាគីមឯងធ្វើលើហើយលើហើយអាណាទៅធ្វើណាជាបុរាណធ្វើអោបោចឹងហ៎ហេឥឡូវគាត់ថាខ្ញុំដំបងខ្ញុំថាអត់ពីរោះបាទឥឡូវក៏ខ្ញុំរសារថាអត់ពីរោះដែរអូគឺខ្ញុំរសារភាពដើមរបស់ខ្ញុំគឺខ្ញុំប៉និតមើលឃើញទៅហើយខ្ញុំអ៊ីមែលមើលទៅឃើញអ៊ីមែលអស់អ៊ីមែលមើលសួតអ៊ីមែលតែគេថាវិភាគមើលទៅឃើញថាមានអូនឯងនៅតតច្រៀងតែមិនពីរោះទេអូបបគេយ៉ាងម៉េចដែរលោកសុនូការពីវគ្គទី1ខ្ញុំថាគាត់អត់ពីរោះបាទ
ប៉ុន្តែមុននេះតិចខ្ញុំសង្កេតឃើញនៅកាយវិការរបស់គាត់ដូចជាគេហៅថាហ្សេះសំហើមក៏ដូចជាការកាន់មៃក្រូហ្វូនក៏ទាញគឺមានការប្រើដង្ហើមត្រឹមត្រូវដូច្នេះខ្ញុំសរុបទៅថាខ្ញុំសំដោវិញគឺគាត់ច្រៀងពីរោះច្រៀងពីរោះបាទឥឡូវនេះដល់ពេលហើយបាទសម្រាប់តារាគេយល់លោកសូណូក្នុងចំណោមបេក្ខជនលក្ខសម្លេងទាំង6រូបបាទទាំង5រូបតើ2រូបណាដែលគិតថាសំលេងមិនពីរោះសូមធ្វើការសម្រេចចា៎ហើយពេលនេះបានមកលេបានលេលេបានមកលេបានមកលេលេបានមកលេមកលេមកលេគូលេបានមកជម្រាបលាសម្លេង2រូបណាដែលលោកសូណូគិតថាជ្រៀងមិនពីរូបលេខលេខ2លេខ2 1អូយេដូច្នេះបេក្ខជនអ្នកសម្លេងស្រាលេខ2ពីកម្មវិធីចង់ស្ដាប់សម្លេងនេះអូនឃីមអូននឹងស្ដាយក្រោយពេលដបងចាក់ចេញទៅអូនឃីមអូយអូនសុំតែរំកោះច្បាស់ដែរមើលទៅដូចពួកវាយបុកมันអាចមិនរស់បានទេអាកូនប្រព័ន្ធភ្នែកកុយឯងភ្នែកទូចណាស់សំឡេងពីរោះពីរោះពីរោះក្នុងអាជីពជាអ្នកចម្រៀងឬក៏អ្នកដែលចេះច្រៀងចូលចិត្តច្រៀងវាតតែចង្វាក់នេះគឺសំខាន់ចង្វាក់នេះសំខាន់បំផុតអូខេមិនពីរោះមិនពីរោះបើដឹងមានថ្ងៃនេះបងចង់ស្គាល់អូនឡើយបើដឹងមានថ្ងៃនេះបងចង់ស្គាល់អូនឡើយតែអ្វីទៅអូនណៃបងគិតបងអាយបងវែងប្រឡាញ់ស្មើជីវិតប្រឡាញ់ញាត់ខ្លាំងពេកដល់តែបងជាបាទបាក់ជើងលេខ2អូអូលោកខ្លួនលោក fan អូនដែលបានវិភាគអូនបាទអរគុណអរគុណមានតែម្នាក់ទេអូនបានធ្វើជា fan អូឥឡូវមានម្នាក់ណារើសអូនហើយប្រូនឥឡូវមើលជំរាបមើលឈ្មោះអីពិតប្រាកដណារបស់ខ្លួនទីអូនខ្ញុំបាទឈ្មោះលេងកំលៀងរងៃជានិស្សិតនៃសាកលវិទ្យាល័យជីកក្រុងបាទអូខេអញ្ចឹងអរគុណច្រើនអូនណាបាទអរគុណបាទផ្ដល់សរសើរដល់លើកទឹកចិត្តមួយអូខេចាំបានថាតារាចម្រៀងលក្ខសម្លេងពាក្យសារលេខ2គឺជាតារាចម្រៀងដែលមានសម្លេងមិនពីរោះហើយឡើយបន្តទៅទៀតសម្រាប់តារាចម្រៀងលក្ខសម្លេងលេខ1ថាតើសម្លេងមិនពីរោះឬក៏ពីរោះពីកម្មវិធីចង់ស្ដាប់សម្លេងនេះកន្លងចូលចិត្តក្រេបតែបុផាចោះបើបងក្រុមនោះណាចូលចិត្តក្រេបអ្វីទៅអូមកជោគេខ្ញុំសុំដូចចិត្តគឺគាត់ច្រៀងមិនពីរោះខ្ញុំថាប្អូនស្រីនៅតែជ្រៀងពីរោះអញ្ចឹងលីបស៊ីងក៏ធ្វើឲ្យត្រូវផងទាំងរំតែជ្រៀងទៀតប្រហែលជាត្រឹមត្រូវបាទដូច្នេះខ្ញុំថាមិនពីរោះដល់ណាមិននឹងខ្យល់មកពីណាអូហូមិននឹងខ្យល់មកពីណាអូហូតែប្រាជ្ញាទៅដូចមួយនេះក៏ស្រាប់តែជាធ្ងន់មិនយល់ដល់សារឬអី Be the way
chấp đếch ba chân ai có kể có nhớ nhắm hai bàn xe mắc nhóm đói xìm xe ngang chẳng khỏi với lý nữa có đông bê lý công tê nà chẳng sửa đập kê tăng trọng khiếm có bố miên bay hà có miên sống xa bàn tên thật đẹp đi cứ lên sổ lên đi ai hưu một hai để lại bóng trăm thà nè sổ lên kê chẳng rơi bàn thương yêu nhóm chút phô kê khi thấy ai kê ai đang tê ហើយវិញដល់ចិត្តថាបែរឃើញឯងខ្ញុំថាបរោះបរោះហើយមុនវងអ៊ំថាបរោះហើយដល់គិតយូរដល់បែកភីថងថាអ៊ំគាត់ថាចរាចរទៅលេងបរោះហើយយើងគាត់ថាចរាចរឥឡូវណៃមើលឈ្មោះពុតប្រកាសឈ្មោះអីអូននាងខ្ញុំឈ្មោះច័ន្ទឡៃវលៈអូបាទឈ្មោះវលៈអូណាហើយធ្វើអីដែរជីវងអី ជាអ្នកចម្រៀងនៅក្នុងផាប់កាឡូជេរ៉ាស្តារ៉ង់អូខេអរគុណច្រើនណាស់ឥឡូវនេះសូមជម្រាបជូនថាបាយខេនរីលក្ខសំឡេងស្លាកលេខ1សំឡេងពិតជាពីរសោកស្ដាយដែរដែលបរោះហើយយើងចែកញ៉ាំបណ្ណាអរគុណប្រិយមិត្តទស្សនិកជនក្នុងវគ្គនេះអ្នកចម្រៀងលក្ខសំឡេងពីររូបបានជម្រុញហើយវគ្គបន្តទៀតយើងមានសាប់ផ្សេងៗដើម្បីធ្វើការជម្រុញពីររូបបន្តទៀតតាមអ្នកចម្រៀងលក្ខសំឡេង1ណាមានឱកាសជ្រៀងជាមួយស៊ុបស្តាររបស់
I can see your boy, Cambodia!